រដ្ឋធានីថ្មីឈ្មោះថានូសន្តរាការដ្ឋានសាងសង់មានភាពយឺតយ៉ាវហើយសម្បីតែវិមានប្រធានធិបតីដែលសង់ជារូបសត្វស្លាបគ្រុតតំណាងឲ្យនិមិត្តសញ្ញាជាតិនោះក៏មិនទាន់សាងសង់រួចផងក៏ប៉ុន្តែលោកប្រធានធិបតីឥណ្ឌូនេស៊ីជូកូវីដូដូបានសម្រេចធ្វើពិធីសម្ពោធហើយនឹងបានដេញពេលវេលាឲ្យល្អឲ្យចំទិវាបុណ្យខួបឯករាជ្យជាតិលើកទី79នេះតែម្ដងនេះក៏ពីព្រោះតែលោកជូកូវីដូដូចង់បង្ហាញពីសមិទ្ធផលបន្សល់ទុកមរតកស្នាដៃនៅក្នុងអាណត្តិដឹកនាំរបស់ខ្លួនអាណត្តិដឹកនាំរបស់គាត់គឺជិតផុតទៅហើយហើយលោកក៏ចង់ជាប់កិត្តិនាមថាជាបិតាប្រធានាធិបតីនៃហេដ្ឋារចនាសម្ព័ន្ធនៅក្នុងសន្ទរកថាលោកប្រធានាធិបតីជូកូវីដូដូលើកឡើងម្ដងហើយម្ដងទៀតបង្ហាញពីមហិច្ឆតានិងក្តីសង្ឃឹមខ្ពស់ថារដ្ឋធានីថ្មីនេះនឹងក្លាយជាទីក្រុងការទូតនិងរដ្ឋបាលដ៏ទំនើបអស្ចារ្យជាទីក្រុងបរិស្ថានបៃតងត្បិតថាធម្មពលអគ្គិសនីស្ទើរតែ 100% ដើរដោយធម្មពលកកើតឡើងវិញនេះក៏ជាមហិច្ឆតាឥណ្ឌូនេស៊ីនៅក្នុងការចូលរួមកាត់បន្ថយការប្រែប្រួលអាកាសធាតុនិងកាត់បន្ថយការប្រើប្រាស់ធ្យូងថ្មនៅឆ្នាំ2045ក្តីស្រមៃនៅវែងឆ្ងាយតែស្ថានភាពជាក់ស្ដែងការដ្ឋានសាងសង់មានភាពយឺតយ៉ាវខ្លាំងហើយនឹងរងការរិះគន់ជាខ្លាំងនៅក្នុងវិស័យបរិស្ថានព្រមទាំងជួបបញ្ហាហិរញ្ញវត្ថុនៅដើមខែមិថុនាប្រធានាធិបតីបានសម្រេចផ្លាស់ប្ដូរប្រធានរដ្ឋបាលទទួលបន្ទុកសាងសង់អ្នកទទួលខុសត្រូវសាងសង់ថ្មីបានអះអាងប្រាប់បណ្ដាញសារព័ត៌មាននៅថ្ងៃនេះថាការដ្ឋានសាងសង់នៅក្នុងដំណាក់កាលទី1បានសម្រេចជោគជ័យ 80% ហើយឯការដ្ឋានសាងសង់មានទៅដល់5ដំណាក់កាលឯណោះសំណងរដ្ឋធានីថ្មីគ្រោងនឹងត្រូវចំណាយប្រាក់ប្រមាណ35,000,000,000ដុល្លារដែលរដ្ឋត្រូវចេញថវិកា 20% ហើយផុតពីនេះក្រុមហ៊ុនឯកជនសុទ្ធ 26% ហើយនឹងមានការវិនិយោគរួមរវាងរដ្ឋនិងឯកជនអ្នកវិនិយោគក៏កំពុងតែរង់ចាំមើលនយោបាយដឹកនាំរបស់ប្រធានាធិបតីថ្មីដែលនឹងត្រូវចូលកាន់អំណាចនៅពេលដ៏ខ្លីខាងមុខនៅក្នុងពេលភ្លាមៗនេះផលវិបាកប៉ះពាល់ផ្នែកបរិស្ថានផ្ដើមមានចំណោទជាខ្លាំងដើម្បីសម្រេចគម្រោងសាងសង់រដ្ឋអំណាចឥណ្ឌូនេស៊ីបានផ្ដល់អាជ្ញាប័ណ្ណឲ្យក្រុមហ៊ុនចម្រាញ់យករ៉ែនិងកាប់ព្រៃឈើយ៉ាងច្រើនសន្ធឹកសន្ធាប់អ្នកការពារបរិស្ថានបានចង្អុលមុខរដ្ឋអំណាចអំពីការបំផ្លាញប្រព័ន្ធអេកូឡូស៊ីនិងប្រព័ន្ធជីវៈចម្រុះនៅក្នុងព្រៃនិងនៅមាត់សមុទ្រមិនតែប៉ុណ្ណោះវាបានប៉ះពាល់ទៅដល់ជីវភាពប្រជាជនជនជាតិភាគតិចចំនួន21ជនជាតិឯណោះបណ្ដាមន្ត្រីរដ្ឋការសាធារណៈត្រូវជាប់បញ្ជាឲ្យផ្ដើមសាកល្បងទៅបោះទីតាំងលំនៅចាប់ពីខែកញ្ញាខាងមុខនេះតទៅមន្ត្រីរដ្ឋការមួយចំនួនបានត្អូញត្អែរប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាទីក្រុងថ្មីដែលគ្រោងនឹងសម្រេចសាងសង់រួចរាល់នៅឆ្នាំ2045តែរដ្ឋអំណាចផ្ដើមបង្ខំមនុស្សឲ្យទៅរស់នៅតាំងតែពីឆ្នាំ2024ទៅហើយចូលអ្នកគិតស្រមៃមើលទៅចុះវានឹងលំបាកលំដូចម្ដេចហើយវានឹងខ្វះមុខខ្វះក្រោយយ៉ាងណាទោះបីជាម្ដេចក្ដីរដ្ឋអំណាចឥណ្ឌូនេស៊ីបានសន្យាផ្ដល់ប្រាក់ឧបត្ថម្ភពិសេសបន្ថែមទៅលើប្រាក់បៀវត្សរ៍ចំពោះមន្ត្រីរដ្ឋការដែលទៅតាំងទីលំនៅឋាននៅរដ្ឋធានីថ្មី